តាមពិភពលោកនឹងត្រូវរងគ្រោះរបៀបមកដូចមួយដៃទៀតដោយសារតែកត្តាមនុស្សជាអ្នកបំផ្លាញនោះដូច្នេះប្រិយមាតាសូនបានបាត់បង់ប្រមាណគីឡូម៉ែត្រក្រឡាក្នុងមួយឆ្នាំមួយឆ្នាំសវាកុមប្រិមត្តវិលមកកាន់នីតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើមិនជួយប្រិយមាតពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មី របស់ admin standard នោះសូមកុំភ្លេចចុច like ឬក៏ subscribe ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងឆានែលអាម៉ាហ្សូនដែរជាព្រៃធំជាងគេបំផុតនៅក្នុងពិភពលោកជាងនេះនៅតាមបន្តរងការបំភ្លេចបំផ្លាញនឹងការកាប់យ៉ាងសកម្មក្នុងប្រទេសប្រេស៊ីល នេះបើយោងតាមលក្ខជាស្ថានស្រាវជ្រាវរបស់ប្រេស៊ីលបាននិយាយថាក្នុងរយៈពេលពេញមួយឆ្នាំព្រៃអាម៉ាហ្សូនត្រូវបានបាត់បង់ប្រហែល11,600គីឡូម៉ែត្រការ៉េជាមួយគ្នានេះនោះការពីថ្ងៃពុទ្ធលក្ខជាស្ថានស្រាវជ្រាវអាកាព្រេស៊ីលបាននិយាយថាព្រៃឈើប្រមាណ11,568គីឡូម៉ែត្រការ៉េ ត្រូវបានបំផ្លាញចាប់តាំងពីខែសីហាឆ្នាំ2021ដល់ខែកក្កដាឆ្នាំ2022ដែលសារតែភ្លើងឆាបឆេះនឹងការកັບបំផ្លាញដែលខុសច្បាប់ទួលរឡៃនេះផងដែរបានធ្លាក់ចុះប្រហែល11%ធៀបនឹងឆ្នាំមុនប៉ុន្តែនៅតែជាការខាត់បងប្រចាំឆ្នាំអត់ជាង10,000គីឡូម៉ែត្រការរៃសម្រាប់4ឆ្នាំចប់ចោលគ្នា ចម្ពោះសកម្មភាពបំផ្លាញប្រទេសនេះរដ្ឋាភិបាលលោកខាងឡាច់និងសកម្មជនបរិស្ថានជាច្រើនបានស្ដីបន្ទោសទៅកាន់លោកប្រធានាធិបតីនៃប្រទេសប្រេស៊ីលលោកឆៃបូលโซနာរូយ៉ាងខ្លាំងចាស់ដៃចំពោះការកັບប្រទេសដើដើម្បីការអភិវត្តបើឡៃឲ្យវិញលោកលូអាយបាទអាយណាខ້ອຍលូឡាដាស៊ីលវា ដែលនឹងចូលកាន់តํานိုင်းជាប្រធានាធិបតីនៅខែមករាខាងមុខបានប្តេជ្ញានឹងការពៀប្រៃអាម៉ាហ្សូននៅបានល្អបន្តពីនេះលោកក៏បានស្នើឲ្យមានការរៀបចំសន្និសីទស្តីពីការប្រែប្រួលអាកាសធាតុរបស់អង្គការសហប្រជាជាតិក្នុងឆ្នាំ2025នៅប្រៃអាម៉ាហ្សូនផងដែរយោងប្រភពពី NHK អញ្ចឹងប្រិយមិត្តបងប្អូនគ្នាមួយឆ្នាំកັບបាទប្រៃឈើបាទមិនមែនតែ ប្រទេសប្រេស៊ីលនេះនិយាយទាំងអស់នៅលើពិភពលោកបាននៅតាមបន្តកັບប្រិយឈើទៀតទៅថ្ងៃខាងមុខកូនចៅចំនួនក្រោយច្បាស់ជារងຕົកអវេទនីក្រៃលែងដោយសារតែបញ្ហាការប្រែប្រួលនៃអាកាសធាតុណ៎ប្រិមមណាបើស្່ນនេះគួរជាកំណត់របស់ខ្ញុំឯងអូរ៉ាន់មួយរូបត្រូវดำดำឈើឲ្យបានមួយដើម នេះគឺជារឿងល្អមែនតើសម្រាប់ផែនដីយើងនឹងតែម្ដងបើកើតមករស់នៅលើផែនដីហើយបំផ្លាញផែនដីតើដល់មិនបាច់កើតមកទេបាទណាបើយើងអត់ផែនដីយើងទៅនៅណាណាប្រិមត្តយើងត្រូវគិតពីបញ្ហាហ្នឹងបាទកូម៉ាម្នាក់ឲ្យดำดำឈើមិនดำសាកលលមើលតើប្រិមិត្តឈើនៅមានវិញទេបាទហើយត្រូវចាប់អ្នកកាប់ ប cứ... cứ... ាទចាប់អ្នកកាប់អញ្ចឹងធានតើនឹងប program នេះវាជារឿងមួយដ៏គួរឲ្យសរសើរមែនតាឡៅនេះនៅប្រេស៊ីលបាទក្នុងមួយឆ្នាំមួយឆ្នាំប្រិមត្តគឺបាត់បងប្រៃឈើបាទជាង10000គីឡូម៉ែត្របាទក្រឡែណោះបាទក្នុងមួយឆ្នាំមួយឆ្នាំអញ្ចឹងធានតើនឹង program នេះប្រិមត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលា